ឥឡូវនេះពួកខ្ញុំនិយាយយ៉ាងដូចម្ដេចពួកអ្នកជាតិនិយមខ្ញុំពុំមែនជាអ្នកសុតិធិនិយមនោះទេខ្ញុំបានថ្លែងពីរឿងនេះរួចហើយនៅថ្ងៃទី20ខែឧសភាឆ្នាំ1985នាទីក្រុងភ្យុងយ៉ាងប៉ុន្តែពុំមែនតែថ្ងៃនេះទេដែលខ្ញុំវិនិច្ឆ័យថាអ្វីដែលញ៉ាំងឲ្យមហាអ្នកស្នេហាជាតិទាំងនេះធ្វើគឺដោយសារនយោបាយអែបអបជើងប្រជារាស្ត្រមហិច្ឆតាបាក់ពួកឬផ្ទាល់ខ្លួនប៉ុណ្ណោះពួកគេគ្មានបារម្ភនិងភាពក្រីក្រតប់យ៉ាកគ្មានទីបញ្ចប់របស់ប្រជាជនយើងបន្តិចក៏តែសោះភាពប្រកាសក្នុងព្រះទ័យដ៏ជ្រាលជ្រៅរបស់ខ្ញុំគឺថាគ្រោះអភ័ព្វរបស់យើងនឹងពុំមានទីបញ្ចប់ឡើយទុតិធនិយមរបស់ខ្ញុំគឺផ្អែកលើព្រឹត្តិការណ៍ផ្សេងៗនិងការពិតទាំងឡាយដែលមានលក្ខណៈច្បាស់លាស់បំផុតបាទទុកជាកងទ័ពរបស់យើងមានសេចក្តីក្លាហាននិងសេចក្តីស្មោះត្រង់ក៏ដោយក៏យើងមិនដែលឃើញទស្សនវិស័យក្នុងការដោះឲ្យផុតពីទុកទោសក្នុងរយៈពេលនៃភាពមិនប្រកបប្រជាដែលប្រកបដោយទុកភ័យនិងដែលមិនចេះចប់នេះឡើយបន្ទាប់ពីការតស៊ូនិងការប្រយុទ្ធដែលមិនស្មើគ្នានិងដែលប្រឡាក់ទៅដោយឈាមអស់រយៈពេល7ឆ្នាំរួចមកហើយកាលតាំងពីពេលកន្លងមកក៏អញ្ចឹងដែរតាំងពីខែមេសាឆ្នាំ1980ម្លេះខ្ញុំបានវិភាគការចាញ់ប្រៀបគ្នាយ៉ាងខ្លាំងក្លាក្នុងការប្រឈមមុខនឹងមហាអំណាចធំៗដែលបដិសេធដំណោះស្រាយទាំងអស់ក្នុងរឿងចំនួននេះនេះជាការវិភាគដែលនៅតែជារឿងបច្ចុប្បន្នភាពសប្តាហ៍នេះក៏ដូចជាពេលថ្មីៗជនជាតិខ្មែរសុទ្ធតែត្រូវធ្វើឲ្យទាស់តែងគ្នារវាងពួកអ្នកជាតិនិយមក៏ឈ្លោះគ្នានិងនិយាយហែកគេគ្នាយ៉ាងអស់ពីចិត្តក្នុងសម័យពួកខ្មែរក្រហមគេធ្លាប់បានដឹងពីការធ្វើវិសុទ្ធកម្មជនប្រឆាំងការសម្លាប់ការប៉ុនប៉ងធ្វើរដ្ឋប្រហារផ្សេងៗចេញពីទស្សនៈនេះពួកខ្ញុំពុំមានប្រយោជន៍ក្រាន់បាជាងគេទេនៅខែមីនាឆ្នាំ1980នាទីក្រុងម៉ុងរ៉េអាល់នៃប្រទេសកាណាដាមានខ្មែរជាតិនិយមមួយក្រុមតូចបានទូលខ្ញុំថាការយកអាសាដល់ប្រសាជាងគេដែលព្រះអង្គអាចផ្ដល់ដល់ប្រទេសរបស់យើងគឺការដកព្រះកាយឲ្យដាច់ស្រឡះពីប្រជារាស្ត្រយើងនៅទីក្រុងប៉ារីសប្រជាជនកម្ពុជាមួយក្រុមបាននិយាយឲ្យដឹងតាមរយៈសារព័ត៌មានការកំចាត់សីហនុចេញគឺជាលក្ខខណ្ឌខានមិនបានក្នុងការធ្វើឲ្យបានសម្រេចនៅប្រទេសកម្ពុជាមួយដែលប្រកាន់លទ្ធិប្រជាធិបតេយ្យនិងមិនចំណោះគេពួកអ្នកជានិយមជាយុទ្ធកជនរបស់សឺនសានដែលលោកដែលមានលោកឧត្តមសេនីយ៍ឌៀនដែលជាមេបានប្រកាសប្រាប់ពួកគ្រូពេទ្យបារាំងដែលអញ្ជើញមកទស្សនាជំរំរបស់គេនៅតាមព្រំដែនថៃថាបើសិនជាសីហនុបង្ហាញព្រះកាយឡើងនៅពេលនេះប្រជាជនខ្មែរ 98% នឹងក្រាបថ្វាយបង្គំនៅមុខព្រះអង្គមិនខានប៉ុន្តែនៅមាន 2% ទៀតសម្រាប់ផ្ដួលរំលំប៉ុន្តែនៅមាន 2% ទៀតសម្រាប់ផ្ដួលរំលំព្រះអង្គរាជរដ្ឋាភិបាលបរទេសនានាដឹងពីការបែកបាក់របស់យើងដែលកាន់តែជ្រៅទៅជ្រៅទៅជារៀងរាល់ថ្ងៃនឹងដឹងពីភាពទន់ខ្សោយរបស់យើងដែរប្រទេសដែលខ្សោះឈាមដែលបែកបាក់មិនឲ្យគេរួមទាំងបណ្ដាប្រទេសជាមិត្តផងមើលងាយមិននឹងកើតពួកមន្ត្រីផ្លូវការរបស់ប្រចាំប្រទេសជាពិសេសអាមេរិកកាំងបានស្ដីឲ្យខ្ញុំម៉ាំងថាដំបូងត្រូវធ្វើឲ្យប្រជាជនកម្ពុជាមានឯកភាពជុំវិញព្រះអង្គសិនមុននឹងសុំជំនួយពីយើងខ្ញុំជួយខ្លួនឯងសិនទើបព្រះលោកជួយគេទម្លាក់ការទទួលខុសត្រូវមកលើខ្ញុំជារឿយៗចំពោះការបែកបាក់និងការធ្លាក់ចុះខ្សោយរបស់ពួកអ្នកជាតិនិយមខ្មែរតទល់នឹងពួកខ្មែរក្រហមជាចំនួនការចូលរួមរបស់ព្រះអង្គជាមួយនឹងរណសិរ្សជាតិរំដោះប្រជាពលរដ្ឋខ្មែររបស់សឺនសានហេតុអ្វីបានជាទៅបង្កើតចលនារំដោះរបស់ព្រះអង្គផ្ទាល់គឺរណសិរ្សរួបរួមជាតិដើម្បីប្រទេសកម្ពុជាឯករាជ្យអព្យាក្រឹតសន្តិនិងសហប្រតិបត្តិហ្វុនស៊ីនប៉ិចទៅវិញហេតុអ្វីតាំងពីការរំដោះខ្ញុំពីក្រញាំពួកខ្មែរក្រហមដោយសាធារណរដ្ឋប្រជាមានិតចិន6មករា1979ខ្ញុំធ្លាប់បានធ្វើឲ្យគេដឹងថាខ្ញុំបានសម្រេចព្រះទ័យបោះបង់សកម្មភាពនយោបាយចោលទាំងអស់ប៉ុន្តែពួកអ្នកជាតិនិយមនិងពួករាជានិយមខ្មែរមួយចំនួនយ៉ាងធំជាពិសេសពួកយុទ្ធកជនដ៏ស្មោះត្រង់របស់ខ្ញុំពួកកងប្រៃនៃចលនាម៉ូលីណាកាដឹកនាំដោយវីរៈបរមម្នាក់ដែលបាត់ខ្លួនមុនអាយុកាលគឺមេបញ្ជាការកងស៊ីឡូសបានធ្វើការបង្ខិតបង្ខំយ៉ាងខ្លាំងមកលើខ្ញុំដើម្បីអូសទាញខ្ញុំឲ្យគាំទ្រពួកគេនិងផ្ដល់ឲ្យនៅមជ្ឈបាយផ្សេងៗសម្រាប់វាប្រហារពួកឈ្លានពានវៀតណាម
ឺនៅពេលនោះហើយដែលខ្ញុំបង្កើតគណៈបកហ្វុនស៊ីនប៉ិចនៅខែមីនាឆ្នាំ1981ដែលការបង្កើតនិងការហៅឈ្មោះនេះធ្លាប់ត្រូវបានគ្រោងទុកជាមុនសម្រាប់រយៈពេលក្រោយការរំដោះជាតិរួចស្រេចទៅហើយនៅឆ្នាំ1982បន្ទាប់ពីថ្ងៃបង្កើតរដ្ឋាភិបាលចម្រុះលោកនាយករដ្ឋមន្ត្រីសង្ហបុរីអាយឧត្តមលីខ្វាន់យូបានផ្ដល់មតិឲ្យខ្ញុំបញ្ចូលគណៈបកហ្វុនស៊ីនប៉ិចជាមរណសេរីជាតិរំដោះប្រជាពលរដ្ឋខ្មែរខ្ញុំមិនញញើតនឹងផ្ដល់ទៅឲ្យគាត់នៅការយល់ព្រមទាំងស្រុងរបស់ខ្ញុំភ្លាមៗឡើយក្រោយនៅបន្តិចលោកសឿនសានរណៈសេជាតំបោះប្រជាពលរដ្ឋខ្មែរបាននិយាយឲ្យដឹងជាផ្ទាល់មាត់ចំពោះដោយផ្ទាល់មាត់ចំពោះបុគ្គលដែលមានអត្តពលខ្លះថាពួកគេជំទាស់ដាច់ខាតចំពោះសំណើបញ្ចូលគ្នារបស់ខ្ញុំក្នុងរឿងនេះខ្ញុំគ្រាន់តែដាក់លក្ខខណ្ឌយ៉ាងតូចមួយប៉ុណ្ណោះគឺថាចលនាជាតិនិយមដែលរួបរួមគ្នាតែមួយរបស់យើងមិនត្រូវហៅរណសេរីជាតិរំដោះប្រជាពលរដ្ឋខ្មែរក៏មិនត្រូវហៅថាហ្វុនស៊ីនប៉ិចដែរហើយក្នុងផលប្រយោជន៍នៃការរួបរួមរបស់យើងយើងត្រូវរកឈ្មោះថ្មីមួយទៀតដែលប្រយ័ត្នមិនឲ្យមានភាពអាក់អន់ចិត្តដល់យុទ្ធកជននៃរណសេរីទាំងពីរដែលមានបាទទោះបីជាមានការជំទាស់ដាច់ខាតពីក្រុមរបស់សឿនសាននិងអតីតអរិភាពជាអចិន្ត្រៃយ៍របស់គាត់ចំពោះរូបខ្ញុំនិងចំពោះបណ្ដាយុទ្ធកជនដ៏ស្មោះត្រង់បំផុតរបស់ខ្ញុំដោយក៏បង្ខំបង្គាប់ដោយក៏ខ្ញុំបង្គាប់បញ្ជាឲ្យហ្វុនស៊ីនប៉ិចនិងកងទ័ពជាតិសីហនុនិយមសម្ដែងឲ្យឃើញនៅសញ្ញាមិត្តភាពភាពតរៈភាពនិងសហប្រតិបត្តិជានិច្ចជាមួយលោកសឿនសាននិងបណ្ដាយុទ្ធកជនរបស់គាត់រួមទាំងអ្នកទាំងឡាយដែលធ្លាប់រិះគន់យ៉ាងខ្លាំងក្លាចំពោះរូបខ្ញុំផងមតិអន្តរជាតិនិងមតិប្រជាជនកម្ពុជាមិនពេញចិត្តថាសម្ដេចបានសពព្រះតេយល់ព្រមធ្វើសហប្រតិបត្តិការខាងនយោបាយជាមួយពួកខ្មែរក្រហមដោយហេតុថាព្រះអង្គជាប្រធានរដ្ឋាភិបាលនេះទោះជាចលនាទាំង3នៅតែមានស្វ័យភាពរៀងខ្លួនក៏ដោយពួកអ្នកកសែតបរទេសបានធ្វើទុកបុកម្នេញព្រះអង្គជារឿយៗដោយចោទសួរនៅសំណួរជាច្រើនហើយពួកព្រះញាតិវង្សផ្ទាល់របស់ព្រះអង្គខ្លះក៏មិនព្រមធ្វើយល់ទៀតផាសតាងគឺលិខិតដែលធ្វើឲ្យរំភើបញាប់ញ័រនេះដែលបងប្អូនជីដូនមួយម្នាក់របស់សម្ដេចសរសេរជាភាសាបារាំងមកថ្វាយព្រះអង្គនៅថ្ងៃទី20ខែធ្នូឆ្នាំ1984ពីទីក្រុងភ្នំពេញដែលរំដោះដោយពួកវៀតណាមថាព្រះករុណាជាអម្ចាស់ហេតុអ្វីបានជាព្រះអង្គដែលជាបងប្អូនជីដូនមួយជាទីសក្ការៈរបស់ខ្ញុំជាបុគ្គលដែលខ្ញុំស្រឡាញ់បំផុតក្នុងចិត្តរបស់ខ្ញុំបែរជាទៅធ្វើជាមេដឹកនាំបូនបៃសាជាជក់ឈាមទាំងនេះទៅវិញរូបព្រះអង្គដែលប្រជាជនកោតសរសើរហើយដែលចាត់ទុកព្រះអង្គជាបិតារបស់គេព្រះអង្គទៅជាប្រព្រឹត្តបំពានលើពួកគេដោយរបៀបនេះឬរៀងរាល់លើខ្ញុំព្រះករុណាឈឺចាប់ខ្លាំងណាស់ដែលស្ដាប់ឮព្រះនាមព្រះអង្គដែលចូលដៃចូលជើងនឹងពួកអ្នកដែលសម្លាប់ប្រជាជនស្លូតត្រង់របស់ព្រះអង្គដោយចេតនានោះសម្ដេចជាអម្ចាស់អ្នកណាដែលបង្ខំព្រះអង្គឲ្យចងមេត្រីនឹងពួកស្រីឃ្លានឈាមទាំងនេះសូមសម្ដេចជាអម្ចាស់មេត្តាប្រយ័ត្នប្រយែងក្រោចឆ្មាកាលណាគេច្របាច់អស់ទឹកហើយគេនឹងបោះសម្បកចោលភ្លាមនៅពេលដែលព្រះអង្គគង់នៅទីក្រុងប៉េកាំងអៀងសារីបានវាយរឹកក្អេងក្អាងតាំងពីពេលនោះម្ល៉េះយើងបានធ្វើការយ៉ាងច្រើនសម្រាប់សីហនុរួចមកហើយឥឡូវនេះគឺដល់វេនព្រះអង្គបម្រើយើងម្ដងព្រះអង្គនឹងខ្លាយទៅជាក្របីរបស់យើងដែលជាអ្វីអ្វីយើងត្រូវឲ្យព្រះអង្គធ្វើទៅតាមយើងឲ្យខាងតែបានសម្ដេចជាអម្ចាស់សូមព្រះអង្គរាជទានទោសចំពោះសម្ដីរបស់ខ្ញុំព្រះករុណាដែលមានលក្ខណៈត្រង់ត្រង់ដូចនេះប៉ុន្តែខ្ញុំព្រះករុណាមានចរិតតែប៉ុណ្ណឹងដល់គោរពពីបងប្អូនជីដូនមួយព្រះអង្គឡូឡាឬលីនដាតាមតែព្រះអង្គអនុគ្រោះលិខិតនេះយើងអ្នកនិពន្ធអត្ថបទដកស្រង់យកតែសេចក្តីខ្លះៗប៉ុណ្ណោះបានត្រូវចុះផ្សាយដោយសម្ដេចសីហនុនៅក្នុងប្រតិបត្តិប្រចាំខែតុលាឆ្នាំ1985របស់ព្រះអង្គចំពោះបញ្ហាជាសារវ័នដែលនាំឲ្យចាប់ពើផ្សាដែលសរសេរក្រមលក្ខណៈនាំឲ្យរំជួលព្រះតីនេះសម្ដេចសីហនុបានធ្វើការឆ្លើយតបនៅខែធ្នូឆ្នាំ1984ដែលព្រះអង្គបានអះអាងបន្ថែមនៅខែកុម្ភៈឆ្នាំ1986ថាដើម្បីយល់ដឹងពីការវិវត្តនៃមនោសញ្ចេតនានិងជំហររបស់ខ្ញុំតាក់ទងនឹងបញ្ហាវៀតណាមនិងខ្មែរក្រហមនោះមុនអ្វីអ្វីទាំងអស់គេត្រូវតែដឹងថាចំពោះចំណុចនេះមនោសញ្ចេតនាដែលជំហរនិងជំហររបស់ប្រជាជនខ្មែរដែលបានប្រែប្រួលយ៉ាងសម្បើមតាំងពីឆ្នាំ1982មកម្ល៉េះនៅចន្លោះឆ្នាំ1979និង1981ប្រជាជនខ្មែរដែលត្រូវជ្រើសរើសរវាងគ្រោះថ្នាក់ខ្មែរក្រហមនិងការដើរចូលប្រទេសកម្ពុជារបស់កងទ័ពវៀតណាមបានសម្រេចជ្រើសយកការគាំពៀររបស់វៀតណាមសម្រាប់ទល់ទល់នឹងភាពគួរឲ្យរន្ធត់នៃលទ្ធិប៉ុលពតនិយមក្នុងរយៈពេលជាមួយគ្នានោះខ្ញុំមានតម្រេះដូចគ្នាថា
ការខូចខាតដែលតិចតួចបំផុតនោះគឺការគាំពារដែលផ្ដល់ចំពោះប្រជាជនខ្ញុំដោយពួកវៀតណាមក៏ប៉ុន្តែក្នុងព្រះទ័យរបស់ខ្ញុំគឺពុំមានបញ្ហាទទួលនៅអាណាព្យាបាលភាពជាអចិន្ត្រៃយ៍របស់វៀតណាមនោះទេវាស្ដែងឡើងយ៉ាងច្បាស់នៅឆ្នាំ1982ថាពួកវៀតណាមពុំមានការអាណិតអាសូរណាមួយចំពោះប្រជាជនខ្ញុំនិងប្រទេសខ្ញុំឡើយពួកគេបានប្រើប្រាស់ដោយភាពអត់អៀនខ្មាស់នៅអំពើដ៏គួរឲ្យរន្ធត់ទាំងឡាយដែលពួកខ្មែរក្រហមបានប្រព្រឹត្តដើម្បីធ្វើជាលេសធម្មតាមួយក្នុងការធ្វើអាណានិគមនិងលេបត្របាក់ប្រទេសកម្ពុជាដោយដែលខ្ញុំធ្លាប់មានបន្ទូលបញ្ជាក់នៅក្នុងសន្ទរកថាចុងក្រោយរបស់ខ្ញុំនៅអង្គការសហប្រជាជាតិនាថ្ងៃទី25ខែកញ្ញាឆ្នាំ1984និងថ្ងៃទី29ខែតុលាឆ្នាំ1984ដដែលសាធារណរដ្ឋសង្គមនិយមវៀតណាមបានច្រានចោលគ្រប់ការតវ៉ាទាំងអស់ដែលធ្វើឡើងដោយរូបខ្ញុំផ្ទាល់ក៏ដូចជាការតវ៉ាជំទាស់ដែលធ្វើឡើងដោយអង្គការសហប្រជាជាតិនិងសមាគមអាស៊ានសម្រាប់ការវិលត្រឡប់មកវិញនៅឯករាជ្យភាពរបស់ប្រទេសកម្ពុជានិងសម្រាប់សិទ្ធិរបស់ប្រជាជនកម្ពុជាក្នុងការសម្រេចចិត្តដោយខ្លួនឯងនៅរវាងឆ្នាំ1982ជាឆ្នាំដែលរដ្ឋាភិបាលចម្រុះកម្ពុជាប្រជាធិបតេយ្យបានត្រូវបង្កើតឡើងហើយសពថ្ងៃនេះចុងឆ្នាំ1984មនោសញ្ចេតនានិងជំហររបស់ប្រជាជនខ្មែរក៏ដូចជាសម្ព័ន្ធមិត្តខ្ញុំចំពោះពួកវៀតណាមបានផ្លាស់ប្ដូរទាំងស្រុងពីព្រោះពួកវៀតណាមបានធ្វើឲ្យគេដឹងពីគោលបំណងខ្លួនអស់ហើយពួកគេបានបង្ហាញខ្លួនឡើងជាសត្រូវអាក្រក់ជាងគេបំផុតរបស់មាតុភូមិនិងពួកសាសយើងហើយបង្ហាញឲ្យឃើញគ្រោះថ្នាក់សម្រាប់មាតុភូមិនិងពួកសាសយើងខ្លាំងជាងពួកខ្មែរក្រហមទៅទៀតនៅឆ្នាំ1979 1980និង1981ទាំងរូបខ្ញុំទាំងលោកសើមសានមិនចង់ចូលរួមក្នុងការព្រួតដៃគ្នាជាមួយពួកខ្មែរក្រហមទេប៉ុន្តែនៅខែមិថុនាឆ្នាំ1982យើងត្រូវតែបង្កើតរដ្ឋាភិបាលចម្រុះមួយពីព្រោះពួកយុទ្ធកជនរបស់យើងគឺថាពួកអ្នកស្នេហាជាតិនិងពួកអ្នកជាតិនិយមខ្មែរទាំងមូលដែលបានសម្រេចចិត្តវាយប្រយុទ្ធទល់នឹងពួកវៀតណាមក្នុងគោលបំណងស្រោចស្រង់មាតុភូមិរបស់យើងនោះពុំទាន់បានទទួលទាំងអាវុធគ្រាប់រំសាវទាំងស្បៀងអាហារនិងជំនួយមនុស្សធម៌ពីបណ្ដាប្រទេសជាមិត្តទាំងការគាំទ្រពីអង្គការសហប្រជាជាតិឡើយបើសិនជាយើងស្ថិតនៅជាឧទាហរណ៍ធម្មតានោះប្រទេសចិននិងសមាគមអាស៊ានបានប្រាប់ឲ្យយើងដឹងថាចលនាជាតិនិយមគឺរណសិរ្សរំដោះជាតិទាំងពីររបស់យើងនឹងពុំមានអនាគតណាមួយទេបើសិនជាយើងស្ថិតនៅក្រៅក្របខ័ណ្ឌរដ្ឋកម្ពុជាប្រជាធិបតេយ្យដែលជាសមាជិកពេញសិទ្ធិនៃអង្គការសហប្រជាជាតិនៅចន្លោះខែមករាឆ្នាំ1979និងខែមិថុនាឆ្នាំ1982ប៉ែកខាងលោកសើមសាននិងប៉ែកខាងខ្ញុំយើងធ្លាប់បានធ្វើអ្វីៗគ្រប់បែបយ៉ាងដែលយើងអាចធ្វើបានដើម្បីជៀសវាងមិនរួបរวมនឹងពួកខ្មែរក្រហមក្នុងផ្ទៃក្របខ័ណ្ឌកម្ពុជាប្រជាធិបតេយ្យក៏ប៉ុន្តែនៅខែមិថុនាឆ្នាំ1982យើងពុំអាចធ្វើអ្វីក្រៅពីធ្វើសមាហរណកម្មថ្មីបើគ្មានការស្ញោចសរសើរនិងដោយការលះបង់ក៏ដោយក្នុងក្របខ័ណ្ឌកម្ពុជាប្រជានឹងដោយការលះបង់ក៏ដោយក្នុងក្របខ័ណ្ឌកម្ពុជាប្រជាធិបតេយ្យឡើយត្បិតអីក្របខ័ណ្ឌនេះគឺជាការចាំបាច់ដែលអនុញ្ញាតឲ្យយើងមានកម្មវិធីនយោបាយយ៉ាងសំខាន់ជាទីបំផុតនៅអង្គការសហប្រជាជាតិនិងឆ្លៀតទាញយកគុណប្រយោជន៍សម្រាប់រណសិរ្សជាតិនិយមទាំងពីររបស់យើងនៅចំនួនជាច្រើនសន្តានមកពីប្រទេសផ្សេងផ្សេងដែលប្រាថ្នារួមវិភាគទានចំពោះជោគជ័យនៃការតស៊ូរំដោះជាតិរបស់យើងអ្វីដែលតាក់ទងនឹងរូបខ្ញុំផ្ទាល់គឺរដ្ឋាភិបាលរបស់ប្រទេសថៃពុំបានអនុញ្ញាតឲ្យខ្ញុំចូលប្រទេសថៃនិងឆ្លងកាត់ទឹកដីថៃដើម្បីជួបមុខយុទ្ធកជនយ៉ាងច្រើនរបស់ខ្ញុំនៅតាមព្រំដែនរវាងប្រទេសថៃនិងប្រទេសកម្ពុជាឡើយរហូតដល់ពេលដែលខ្ញុំប្រែក្លាយទៅជាប្រធានរបស់កម្ពុជាប្រជាធិបតេយ្យចំណែកសាធារណរដ្ឋប្រជាមានិតចិនបានទូលប្រាប់ខ្ញុំឲ្យដឹងនៅឆ្នាំ1979 1980និង1981ថាប្រទេសចិននឹងជួយរណសិរ្សនិងកងទ័ពរបស់ខ្ញុំខាងគ្រឿងសម្ភារៈបរិក្ខារនិងខាងហិរញ្ញវត្ថុលុះណាតែខ្ញុំយល់ព្រមបង្កើតរដ្ឋាភិបាលចម្រុះជួយជាមួយពួកខ្មែរក្រហមហេតុអ្វីបានជាអាស៊ានយកចិត្តទុកដាក់ពីសារៈសំខាន់ក្នុងការចូលរួមរបស់ពួកខ្មែរអ្នកជាតិនិយមក្នុងក្របខ័ណ្ឌនៃរដ្ឋកម្ពុជាប្រជាធិបតេយ្យខ្លាំងម្ល៉េះដោយខ្ញុំមានបន្ទូលរួចមកហើយថាប្រទេសថៃម៉ាឡេស៊ីឥណ្ឌូនេស៊ីនិងហ្វីលីពីនតែមានឬនៅមាននៅឡើយនៅពួកឧទាមផ្ទាល់របស់គេក្នុងប្រទេសរៀងៗខ្លួនបើសិនជាពួកខ្មែរអ្នកជាតិនិយមដែលវាប្រយុទ្ធនៅប្រទេសកម្ពុជាពុំមែនជាសមាជិកមួយនៃកម្ពុជាប្រជាធិបតេយ្យដែលជាសមាជិកនៃអង្គការសហប្រជាជាតិទេនោះពួកគេនឹងគ្មានខ្លាយទៅជាអ្វីក្រៅតែពីពួកឧទាមឡើយ
ដោយហេតុនេះអាស៊ាននឹងពុំមានចំហមួយនឹងផ្ដល់នូវភាពងាយស្រួលខ្លះខ្លះដល់ពួកឧទាមខ្មែរទាំងនេះទេព្រោះវាមិនបង្ហាញនៅលេសមួយសម្រាប់បណ្ដាមហាអំណាចបរទេសសហភាពសូវៀតវៀតណាមនិងប្រទេសផ្សេងផ្សេងទៀតដែលប្រាថ្នាជ្រាបយកប្រយោជន៍ពីវិបត្តិនេះចាប់ត្រីក្នុងទឹកល្អក់ដើម្បីជួយជ្រោមជ្រែងពួកឧទាមកុម្មុយនីសនិងពួកឧទាមផ្សេងផ្សេងទៀតក្នុងបណ្ដាប្រទេសនៃសមាគមអាស៊ានឡើយទៅទៅវិញការជួយរណសេរបស់សឺនសាននិងរណសេរបស់សីហនុលែងត្រូវរិះគន់បានទៀតហើយនៅពេលដែលសីហនុខ្លាចទៅជាប្រមុខរដ្ឋហើយសឺនសានជានាយករដ្ឋមន្ត្រីនៃរដ្ឋាភិបាលរបស់ប្រទេសកម្ពុជាមួយដែលមិនត្រឹមតែជារដ្ឋអធិបតេយ្យមួយនិងជាសមាជិកមួយនៃអង្គការសហប្រជាជាតិប៉ុណ្ណោះទេប៉ុន្តែជាប្រទេសរងគ្រោះពីការឈ្លានពានមួយរបស់បរទេសដោយរដ្ឋអធិបតេយ្យមួយផ្សេងទៀតនិងជាសមាជិកអង្គការសហប្រជាជាតិដោយវៀតណាមជាដើមថែមទៀតម្យ៉ាងទៀតអាស៊ានអាចជាមិនគ្រប់គ្រងកម្ពុជាប្រជាធិបតេយ្យនៅអង្គការសហប្រជាជាតិនិងនៅទីដទៃទៀតបានឡើយបើសិនជាអាស៊ានមិនធ្វើដូច្នេះទេប្រទេសកម្ពុជានឹងខ្លាចទៅជាការគំរាមកំហែងមួយចំពោះខ្លួនវិញមិនខានពីព្រោះការបាត់រូបកម្ពុជាប្រជាធិបតេយ្យក្នុងឋានៈជារដ្ឋពេញច្បាប់មួយនៃកម្ពុជានឹងអនុញ្ញាតឲ្យគីស្លឹងរបស់ហេសំរិនជាជាប្រកាសដោយហេតុនេះជាការឈានចូលនៃបុគ្គលប្រកបដោយកិត្តិយសសីហនុនិងមនុស្សដែលគួរឲ្យគោរពសឹងសានក្នុងរបបកម្ពុជាប្រជាធិបតេយ្យគឺជាការជៀសមិនរួចពីព្រោះបានមិនដូច្នោះអង្គការសហប្រជាជាតិនិងសហគមន៍អន្តរជាតិក្នុងទីបំផុតច្បាស់ជាបោះបង់ចោលកម្ពុជាប្រជាធិបតេយ្យមួយដែលមានសមាជិកតែពួកខ្មែរក្រហមមួយប៉ុណ្ណោះមិនខាន។